100 days away. ឯលេខាទូតរបស់តៃវ៉ាន់ Secret បានប្រាប់បណ្ដឹងថារកកើតឆ្នាំម្សាញ់ជាប្រភេទមនុស្សសម្ដីពិតមានសច្ចៈពូកែសន្យាតែក៏ធ្វើឲ្យការសន្យានោះសម្រេចដែរក្រៅពីនេះមនុស្សកើតឆ្នាំនេះមានចំណុចល្អជាច្រើនទៀតដូចជារៀនមធ្យមតែពូកែធ្វើអត់ចេះផុតក្បត់ស្មោះត្រង់បាទមានគុណធម៌មានចិត្តខ្នះខ្នែងក្នុងការងារមានគោលដៅច្បាស់លាស់មានគំនិតប្រកបនិយមបាទជារៀងរាល់ថ្ងៃគេមានរឿងពិបាកក្នុងចិត្តជាច្រើនដែលមិននិតដែលមិននិយាយប្រាប់ណាដឹងឡើយតែបើរឿងល្អគេនឹងប្រាប់មិនដែលរំលងឡើយព្រោះមនុស្សឆ្នាំនេះតែតែចង់ឲ្យអ្នកជំនាញខ្លួនមានសុភមង្គលជាជាងខ្លួនឯងស្របពេលនេះដែរមនុស្សប្រុសស្រីដែលកើតឆ្នាំនេះគឺឧស្សាហ៍ឈឺដែរបើមិនឈឺក្បាលគឺឈឺថ្មិញបើមិនឈឺថ្មិញគឺប្រាសាយជាដើមលោកឃើញពេលខ្លះឈឺទាំងចិត្តទៀតផងតើប៉ុតទេបាទអាសាតែបែបនេះហើយកាលណាបើគ្រួសារមួយមានអ្នកកើតឆ្នាំម្សាញ់នោះជាសមាជិកគឺមានតែភាពរីកចម្រើនទៅមុខនិងផុតនៅក្តីវិបត្តិទាំងឡាយបាទព្រោះអ្នកកើតឆ្នាំម្សាញ់នេះគឺជាសមាជិកម្នាក់ដែលមិនចេះឈរអត់ដែលមើលគ្រួសារខ្វះខាតមានបញ្ហាឬក៏មានរឿងពិបាកឡើយគេតែងតែលះបង់សពគ្រប់បែបយ៉ាងទាំងពេលវេលាកម្លាំងកាយកម្លាំងចិត្តគំនិតនិងទ្រព្យដែលគេមានដើម្បីឲ្យទៅគ្រួសាររបស់គេបានផុតពីបាទផុតពីទោសទុក្ខទាំងពួងយាយចំគឺថាឆ្នាំផ្សាយនេះព្រះបានទៅនឹងទេវតាសំណាងនៅក្នុងផ្ទះដូច្នេះដែរបាទនៅថ្ងៃអនាគតដោយសារតែក្តីស្រឡាញ់គ្មានដែនកំណត់ការចេះស្រឡាញ់ការងារពេលវេលាមិនដែលគិតថាខ្លួនខ្ជិះខ្ជិះម្ដងណានោះទើបធ្វើឲ្យគេសម្រាប់មានជោគវាសនាខ្លាចជាអ្នកធំអ្នកមានបាទក៏ថាបានបាទអញ្ចឹងមិនប្រកាសថាខ្លាចជាសទ្ធីតែគ្រាន់តែយើងធ្វើតែខំបាទចេះស្នាមល្អហើយយើងខំបន្ថែមទៀតទៅតំណមួយយ៉ាងដែលមនុស្សកើតឆ្នាំមួយសាញ់មិនត្រូវជឿទុកចិត្តនោះគឺមនុស្សក្បាល2មនុស្សធ្លាប់មានប្រវត្តិមិនល្អនិងមនុស្សចិត្តប្រតគ្មានគាត់ឲ្យច្បាស់លាស់ឡើយមួយវិញទៀតគឺមិត្តភក្តិតែសង្គមស្អប់ខ្ពើមគួរទៅជៀសវាងព្រោះថាគេនឹងអាចទាញអ្នកធ្លាក់ដៅនៅថ្ងៃណាមួយជាមិនខានបាទ